ច្រើនពោះជាយុពុតបស័តយើងកំពុងតែដើរទៅលើកំពូលភ្នំខ្នងសាហើយឥឡូវចំពោះទៅហើយមានពពកអាចបក់លើក្បាលយើងតែម្ដងបោះនេះចង់ផ្ដៅចង់គោមចង់នេះហ្នឹងសិតស្លកកូគ្រូណាទៅប្រៃដាក់មកកន្លែងសិនអឺអ្នកជក់អ្នកបោះអ្នកសម្អាតងាយចាំមកថាដាក់កន្លែងនេះសិនចាំយកមកវិញតើហ្នឹងស្រួលឬមានថងទេដាក់កាម៉ាសិនគ្រូស្ពាយអូអាចាយករនេះវិញថងស្លឹកស្លឹកស្លោកមកហឹមទៅបានហឹមនេះដើមស្គាល់នេះនេះវ៉ៃអីគ្រូអត់ទេចាប្លាហ្នឹងគ្រូមុតដៃអាចទៅជាងគោឬស្អីប្លាអីផ្សេងអត់ទៅរៀងដូចនេះអឺទៅជេទៅតាមមកជួយតែមែនហ្នឹងមែនទេនេះខ្លាចតែតិចអាទេវាតិចទេហឹមអូដល់នេះខ្លះសាគ្រូខ្លះសាដឹងមិនជិះប្រវត្តិនេះគេដាក់ឈ្មោះទៅក្នុងអូគេយកអីវ៉ាន់មនុស្សហ្នឹងអើពីបុរាណគ្រូពីបុរាណហ្នឹងខ្លះសាហ្នឹងមិនទៅទៅឥឡូវស្ម័យពីបុរាណហ្នឹងក៏គាត់ស្ពាយអីហ្នឹងណាថាពីតំបន់មួយតំបន់មួយក៏គេដាក់តែមុនស្មើសាវជ្រាវដែរថាហេតុលើកំពូលភ្នំបានទៅជាដាក់ខ្នងផ្សារវាមានអ្នកណាមលក់បើកើផ្សារសູ້ជនជាតិដើមអីគេថាអូហ្នឹងមែនបងគេកំណត់កោដៅគេដាក់កំពូលមកវាហ្នឹងគេថាបើយើងនិយាយទៅពីដើមទៅកោះទឹកទឹកលិចគ្រូណាត្រូវគ្រូល្អអានេះយើងសិក្សាសរសេរមួយដែរប្រវត្តិមួយមួយគេកំណត់ហើយយើងសម្ភាសសេវេចាស់ចាស់អាយុ8 90នៅតែគ្រូអាយុចិត្តអាយុ8នៅប្រវត្តិខ្លះៗយើងសេចូលហើយមានរូបភាពអានេះយើងធ្វើកម្រងឯកសាររូបភាពនៅសភុភ្នំគេមើលរបស់យើងហើយដាក់នៅក្នុងសហគមន៍មួយលោកគ្រូទៅគ្រូអ្នកជំនាញខាងសាស្ត្រហ្នឹងកងសិស្សបានតិនន័យមួយចំនួនច្រើនទៀតនៅក្នុងកពើគ្រូឈោមើលនេះមើលនេះតិចយកខ្យល់បាត់ហត់ចំឡើងឡើងទៅតិចគាត់ណាដល់លើខ្ញុំឈោដល់ថ្មខ្ញុំឈប់ហឹមហ្នឹងហាមើលទៅដូចឆាណាស្រួលទេសោកលែងដីយើងឡើងមកគេឈប់ពីក្រោមនៅលើផ្លូវហ្នឹងកន្លែងផ្លូវកន្លែងយើងឡើងគ្រូយុមិញហើយមានផ្ទះគេសម្រាប់អ្នកធ្វើខ្នងចាំស្នាក់នៅសិនមានកូនព្រះមួយនៅតូចប្រាប់កន្លែងហ្នឹងដីធំតាមនេះទៅគ្រូឡើងជុំគ្រូរឹសសិននេះគ្រូឡើងដើររឹសសម្រាប់យុញដាក់មកកន្លែងសិនទុកដាក់បោះត្រោមសិនណែណែចាំយើងមកវិញយ៉ាស្រួលស្រួលមើលហ្នឹងអត់ច្រឡោះអត់អីហ្នឹងអរគុណលោកគ្រូធម្មភាពអត់មានដាក់ទឹកម្ដងមកទេទៅបានឲ្យហូបបានឆាន់ស្អាតណាទឹកភាពបងប្អូនលោកគ្រូដាក់មកស្លឹកឲ្យគ្រូដាក់ស្អាតណា